ចិត្តអាណាថាចិត្តដែលគិតពីរឿងគេច្រើនពេកពីរឿងខាងក្រៅច្រើនពេកមានន័យថាចិត្តអ្នកដើរទៅនៅផ្ទះគេរស់នៅក្នុងជីវិតគេខ្វល់ខ្វាយតែពីរឿងគេរហូតពេលខ្លះធ្វើឲ្យខ្លួនឯងស្មុគស្មាញរកសុខមិនសូវឃើញឡើយមិនមែនមិនឲ្យគិតរឿងគេទេតែគួរតែគិតពីសុខភាពផ្លូវចិត្តខ្លួនឯងផងអ្នកខ្លះគិតគូពីគេពេករហូតខ្លាយទៅជាជំងឺដេកមិនលក់បាក់មិនហើយវល់វល់ខ្វល់ខ្វាយស្មុគស្មាញរហូតមិនមែនត្រឹមតែគិតអត់ប្រយោជន៍ទេថែមទាំងនាំឲ្យអំពលទុកដល់គេទៅវិញប្រហែលជាដល់ពេលដែលអ្នកត្រូវរៀនកាត់ខ្លះរៀនប្រគល់ជីវិតគេឲ្យគេជាអ្នកគ្រប់គ្រងរៀនកាត់បន្ថយសម្ពាធរៀនមានបញ្ញាយល់ថាមនុស្សម្នាក់ម្នាក់ដើរតាមគន្លងកម្មរៀងរៀងខ្លួនគេសាងកម្មណាគេត្រូវទទួលផលនៃកម្មនោះវិញអ្នកមិនអាចទទួលជំនួសបានទេតែអ្នកអាចជួយណែនាំឬឧបត្ថម្ភឲ្យអស់ពីលទ្ធភាពរបស់អ្នកទៅហើយបើជួយបានប៉ុណ្ណាក៏ត្រូវតែចេះព្រមប៉ុណ្ណឹងសូមកុំបណ្ដោយឲ្យរឿងរ៉ាវរបស់អ្នកដទៃមកបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកច្រើនពេកកុំប្រមាទជីវិតយើងម្នាក់ម្នាក់មិនទៀងទាត់ទេអាចផ្លាស់ប្ដូរប្រែប្រួលពេលណាក៏បានអ្នកអាចជួបគ្រោះថ្នាក់ឬធ្លាក់ខ្លួនឈឺឬត្រូវបាត់បង់ជីវិតដោយហេតុណាមួយក៏ថាបាននិយាយនេះមិនមែនឲ្យភ័យទេតែត្រូវតែមានស្មារតីកុំធ្វេសប្រហែសឡើយកុំគិតថានៅក្មេងឬចាំពេលនេះចាំពេលនោះទើបធ្វើបន់ឡើយប្រយ័ត្នស្លាប់ទៅទាំងដែលមិនបានធ្វើបន់អ្វីសោះទាន់មានពេលត្រូវប្រឹងសាងល្អឲ្យហើយក្នុងថ្ងៃនេះកុំចាំថ្ងៃស្អែកបើមានពុកម៉ែត្រូវមើលថែគាត់ឲ្យអស់ពីចិត្តពីថ្លើមបើនៅក្មេងត្រូវប្រឹងប្រែងស្វែងរកវិជ្ជាដាក់ខ្លួនពេលមានសុខភាពល្អត្រូវសន្សំទ្រព្យផងសន្សំបុណ្យផងចម្រើនបញ្ញាផងកុំភ្លេចខ្លួនកុំប្រមាទគ្រោះថ្នាក់មើលមិនឃើញទេហើយជីវិតមិនទៀងទាត់ឡើយមុននឹងស្លាប់យ៉ាងហោចណាស់ក៏បានសន្សំបុណ្យទុកខ្លះដែរកុំឲ្យទៅវិញទាំងដៃទៅទេពេលវេលារបស់អ្នកនៅលើផែនដីនេះមិនសូវសម្បូរឡើយត្រូវឆ្លៀតធ្វើល្អសន្សំកុសលសាងបញ្ញាទើបបានប្រសើរទាំងបច្ចុប្បន្ននិងអនាគតស្លាប់ទៅយកអ្វីទៅមិនបានទេត្រូវប្រឹងវិជ្ជាសម្ពីបុណ្យឲ្យបានច្រើនជាងសម្ពីបាបទើបជីវិតបានប្រសើរខ្ពស់ខ្ពស់ក្នុងពេលអនាគតខ្លាចគេថាអ្នកខ្លះខ្លាចគេថាពេករហូតដល់ថ្នាក់រួញខ្លួនរួញគំនិតមិនហ៊ានធ្វើអ្វីដែលខ្លួនពេញចិត្តរស់នៅដើម្បីតម្រូវតែចិត្តគេរហូតជួនកាលគេមិនទាំងបានគិតអីពីយើងផងគេក៏ខ្លាចដូចតែយើងដែរយូរយូរទៅនាំគ្នារស់ទាំងភ័យខ្លាចគ្នាទៅវិញទៅមកយើងមិនអាចតម្រូវចិត្តគេបានគ្រប់គ្នាទេ
bà nẹ kịch thả lọ hỡi miên bà giọt hỡi thưa tư thưa ấy ọc bị chật bị thả lợm hỡi bán xâm rách chuộc chày hỡi bạp kỳ thả à vây đà nẹ kịch cứ bất chì trầm trời mình men tha mình áo đạp dù bò kỳ tì đạp cho tái bị chà rà nà phòng bà kì ao dự bó đầm bây ở nhạc bàn chùm ra ấn tất tù dọc cho hãy ô khôn kì phòng tái bà kron ta chì biết mình chư đưa đồn tế công dụng một tục nông khu kì bà lây bà chào tư hãy trừ bằng bài rồi hốt bàn xâm rạch nhạc nâng khai chìa mà nụ hướng ngóm mình thất cái rộng xuyên biệt nhạc đợt tay thì xôn cầm ai nhạc đợt tay mực cú huyết chủ viết sạ ai nhạc lại trừ bằng chỗ được khuôn ánh sang xa mặt tập hiếp nâng cùn ở thố hai thưa đồng nào từ múc đòi phiếp xóa hạp rừng bằng nẹ khlát tuân chi đầy bê nhà sẽ cả đầy sóc nơi lơ rừng ra kháng cả rào tạm sông bê chụp rừng lõ bò sạc bài cả ai tây đọc bê chụp rừng mình lõ có cả tốt tu mà nọ tây chỉ mình nụ tuân sao ý bình đáo ý ôi rừng ra kháng cả rào chỉ nẹ không mắp sọc tốt nông chỉ vật bất nát tha rương ra khẳng cáu miên ất thì cuốn lưu chỉ vết dương mèn tai nẹ trời tệ rừng bắn hiên bởi chô múc hai bằng đọc sái đòi kiếp xoa hấp nâng đau xmà rực đầy rừng bắn trời bạp khuôn ái tha chỉ vết miên tiếng lõ miên tiếng cỏ miên tiếng sóc miền tiếng tục chỉ rương thỏa mà đà riêng miền khẳng tấy ọt thốn mình tạo cỏ hòl bằng khom bê tê miền bà nhá dù tha à vây mình chết tại bán tam tròn tê bà chụp rương lõ có tờ tua dược tờ bà chụp rương mình lõ tê có mình tu mà nó ấy bê đài vừa tha chỉ vết cứ chẳng ai mình nuốt răng bắn chưa mình nuốt mình nhọp nhó nâng rương rá đại ca lại không nông chỉ vật tề miên sự mặt hiếp ai tục tối nâng rương rá tiền nục bàn hỡi thôi chưa mình chắc lừa chuột vì sao chỉ vật luôn ai sầm bồ cần lai mũi mũi sầm bồ na nẹ oi chạy che tái mình sơ sầm bồ nẹ phần luật tề sầm bồ nẹ dột mục dột mọt tái mình sơ sầm bồ nẹ prăng tề sầm bồ nẹ lụp lún tròn bàn tè ai tái mình sơ sầm bồ nẹ chạy rầm lệ tề sầm bồ nẹ tròn chân nè tái mình sơ sầm bồ nẹ rụp ruồm tề sầm bồ nẹ chập cùng học tại mình sơ sầm bố nẹ chui cài lùm ô tê sầm bố nẹ đo trời hói soi cụt đặc tại mình sơ sầm bố nẹ đằng côn tê đồ rạp ná mê chlua nơi tề miến cùng nung cùng cuốn nâng chùm luốc nâng nới tại cao miến mình chế chóp mình chế hỏi lời hỏi miến bà ông bà ẩn ná một chui đọt ra dương bàn tê đâm bấy cắt bần thôi chùm lúa mà nẹ rồi cắt bần thôi mê chùa tầng nút chênh bị chặt bần tách bà đòn bần tách bà đòn riêng dục cho nẹ công hắn dục cho nẹ mẹ miền nẹ nông chật nẹ chia đùm bồn sân muốn nâng dục cho nẹ đột tầy chùa chả ấn ba bậc cảm của chả ấn ơn tà rái của chả ấn đài miền tài sĩ kỳ đầy sở lãnh, ca rộp an,
ขันตีอดทนกาอดเอาหยุบยุลกาช่วยสังกรุขณีเติบเจียวสดสะสึบอาผีบาลไม่รุกชูแต่หมกบาลบ้วงสวงมนเปลตระดังประพุทธจำนายเปลออกประมวยชะนำดัดบายดัดตึกต่อสู่ผีเยี่ยมสั่งแต่ออกชีวิตดำใบสมรัยกลุ่นบ่มนองระบอกพระอ๋องคือกาตระดังพระอ๋องเมียนสิกรัยประทนาเมียนกาตัดจัดพูดมันเรียท้อยมันออกสังคมลายกาตระดังระบอกพระอ๋องมันแม้นบ้านโดยกาบอนสร้อนสมองโว้ปีเนตนาลายคือบ้านโดยกำลังเยื่อเชี่ยมระบอกพระอ๋องตัวเมื่อครูนยืนวิ่งมาดองปีแต่วัดมาดองมาดองเนี่ยคละนอมนี่บอนสร้อนสมเปรียวจุยนี่จุยนุ่มหมดจีบโอจีบโอมันดังสมไอคละเตព្រះមានអ្វីនឹងឲ្យយើងទៅបើព្រះអង្គបរិនិព្វានបាត់ទៅហើយនឹងមានសល់ព្រលឹងវិញ្ញាណអ្វីមកទទួលសំណើពីអ្នកទេព្រះពុទ្ធរូបគេសាងឡើងដើម្បីរំលឹកដល់គុណរបស់មហាបរោះម្នាក់ដែលមានបញ្ញាញាណខ្ពង់ខ្ពស់បានជួយណែនាំមនុស្សឲ្យរួចផុតពីទុក្ខកង្វល់ទាំងឡាយមិនមែនសម្រាប់ឲ្យយើងទៅបន់ស្រន់សុំនេះសុំនោះទេបើប្រពុតគង់នៅព្រះអង្គនឹងស្ដីបន្ទោសអ្នកមិនខានរីឯការថ្វាយបង្គំរបស់អ្នកគឺជាការសម្ដែងគោរពដល់គុណចំពោះព្រះអង្គអ្នកបានបន់ត្រង់ចិត្តជ្រះថ្លាចំពោះគុណរបស់ព្រះពុទ្ធជាអ្នកបង្ហាញផ្លូវទៅកាន់សេចក្តីសុខមិនមែនជារូបចក្រផលិតសុខឲ្យអ្នកមកសុំទេកំហុសជាសាមញ្ញជនអ្នកណាក៏មានកំហុសដែរតែសំខាន់ថាតើចេះទទួលស្គាល់កំហុសហើយកែប្រែវាឬទេអ្នកព្យាយាមបិទបាំងកំហុសខ្លួនឯងគឺជាមនុស្សអន់ចំណែកអ្នកធ្វើខុសហើយប្រកែកយកត្រូវជាមនុស្សមហាអន់ត្បិតថាកំហុសធ្វើឲ្យអ្នកឈឺចាប់មែនតែវាបានប្រាប់អ្នកពីចំណុចខ្វះខាតហើយអ្នកអាចយកវាជាមេរៀនដ៏សំខាន់សម្រាប់អភិវឌ្ឍខ្លួនឯងឲ្យបានប្រសើរនៅពេលក្រោយបើធ្វើខុសហើយត្រូវតែហ៊ានទទួលស្គាល់កំហុសហើយកែប្រែវាទៅហើយក៏គ្មានប្រយោជន៍អ្វីនឹងដេកក្តៅក្រហាយស្ដាយក្រោយឡើយព្រោះបើស្ដាយទៅក៏គ្មានកែអ្វីកើតដដែលម្យ៉ាងទៀតបើមានអ្នកណាហ៊ានប្រាប់កំហុសអ្នកគួរអរគុណគេទោះបីគេប្រាប់ដោយពាក្យល្អឬពេលខ្លះមិនល្អក៏ដោយមនុស្សបានប្រសើរខ្ពង់ខ្ពស់ដោយបានរៀនសូត្រពីកំហុសខ្លួនឯងនិងពីកំហុសអ្នកដទៃកំហឹងពេលអ្នកខាងមួយនាទីអ្នកបានបាត់បង់សេចក្តីសុខអស់60វិនាទីកំហឹងបានដុតក្លាយសេចក្តីសុខក្នុងចិត្តអ្នកមុនដំបូងគេមុននឹងរៀបដាល់ដល់អ្នកដតីសាមញ្ញជនយើងគ្រប់គ្នាតែមានកំហឹងតែកំខឹងយូរពេកខឹងមួយភ្លែតបានហើយរួចភ្លេចទៅកុំគុំទុកអីព្រោះបើគុំទៅក្តៅទៅខ្លួនឯងជួនកាលគេមិនទាំងដឹងខ្លួនផងរៀនខន្តីខ្លះទៅអ្វីអ្វីមិនចេះតែបានតាមចង់ទេកុំមួម៉ៅក្តៅក្រហាយពេកអីមានបានអីមកផងបានតែកើតទុកថែង
รียนอัดเอาหยุดยูกระเตยมีนาจองคอกจองกระเตยใจเป็นยูกระเตยบางคือคือตามจิกาละออกแต่บางทีมันคือตามเตยก็มันดังคือไม่ให้เบอร์ได้กระหายเตยก็บ้านตรมแต่การตุกตะเตยเตยให้บาปเตียប្រឹងណែនាំឲ្យអស់ពីលទ្ធភាពទៅហើយសប្បាយចិត្តនឹងអ្វីដែលយើងអាចធ្វើបានទើបមិនសូវខាតទុកអ្នកអាចបង្កើតរូបគេបានតែមិនអាចបង្កើតចិត្តគេបានទេសត្វលោកប្រព្រឹត្តទៅតាមកម្មរបស់ខ្លួនកំហឹងមួយផ្លែកំហុសមួយជីវិតកុំយកកំហឹងជាម្ចាស់ក្នុងការសម្រេចចិត្តត្រូវធ្វើជាម្ចាស់កំហឹងវិញកំណាញ់អ្នកខ្លះមិនមែនត្រឹមតែកំណាញ់ទ្រព្យទេកំណាញ់ទាំងចំណេះកំណាញ់ទាំងមុខមាត់កំណាញ់ទាំងរូបសម្បត្តិកំណាញ់សពកំណាញ់គ្រប់មនុស្សកំណាញ់ច្រើនចូលចិត្តចំណែនគេឃើញគេល្អអីបន្តិចមិនបានទេតាំងរកចំណុចខ្សោយគេនិយាយចាក់ចុចអេចអូចមិនតោះបង្អាប់ឬពេលខ្លះរហូតដល់ថ្នាក់បង្កាច់បង្ខូចគេទៀតក៏មានកំណាញ់និងចរណែនជាមេរោគបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកហើយក៏ជាមេរោគនាំឲ្យឆ្លោះគ្នាផងដែរមនុស្សកំណាញ់ច្រើនមិនសូវបានសុខទេរវល់តែស្ដាយខ្លាចអស់ហើយមិនសូវមានគេរាប់អានទេរីឯអ្នកចូលចិត្តចំណែនគេវិញច្រើនតែគេស្អប់រៀនលះខ្លះទៅកុំអោបកសោពេកអីស្លាប់ទៅយកអីទៅមិនរួចទេហើយកុំចំណែនគេអីគេមានបុណ្យគេប្រឹងទើបគេបានត្រេកអរនឹងបុណ្យគេទៅអ្នកបានទាំងបុណ្យបានទាំងមិត្តភាពហើយបើនិយាយពីផលកម្មវិញកំណាញ់នាំឲ្យក្រទ្រព្យសម្បត្តិរីឯចរណែននាំឲ្យអាប់យួរចិត្តអន្ទះសាចិត្តអន្ទះសាខ្លាំងព្រោះចង់ឲ្យបានដូចចិត្តភ្លាមភ្លាមហើយមិនបានដូចគិតចិត្តក៏ខ្លាយទៅជាឆ្លេឆ្លារសាប់រសល់ច្របូកច្របល់នៅមិនសុខចិត្តអន្ទះសាភាកច្រើនកើតឡើងពេលស្ទះចរាចរណ៍ពេលរងចាំគេការងារប្រញាប់ចិត្តដល់ពេលកំណត់ជាដើមដល់តែប្រញាប់ប្រញាប់ពេកទៅបែរទៅជាចាប់ខុសចាប់ខុសទៅវិញក៏មានអ្នកគួរដាស់តឿនខ្លួនឯងរឿយរឿយថាអ្នកមិនអាចបង្ខំពងមាន់ឲ្យវាញាស់មុនពេលវាត្រូវញាស់បានឡើយអ្នកមិនអាចបង្ខំរឿងឲ្យត្រូវតាមចិត្តអ្នកគ្រប់ពេលឡើយត្រូវតែរៀនទទួលស្គាល់ការពិតបើមិនដូច្នោះទេអ្នកនឹងតក់ក្រហល់ខ្វល់ខ្វាយចិត្តមិនខានអ្នកខ្លាំងគឺជាអ្នកដែលពូកែទ្រាំពេលរងចាំអ្វីមួយអ្នកអាចអានសៀវភៅស្ដាប់ព័ត៌មានស្ដាប់ធម៌ចម្រើនស្មារតីឬមើលអ្វីដែលមានប្រយោជន៍ឬក៏និយាយជាមួយអ្នកនៅក្បែរអ្នកក៏ជាវិធីអាចកាត់បន្ថយភាពតានតឹងបានខ្លះដែរហើយបើគេទម្លាប់យឺតអ្នកនៅតែអាចស្ដីប្រដៅណែនាំបានតែក៏គុំនិយាយទាំងមូលម៉ៅអីមិនសូវបានប្រយោជន៍ទេត្រូវចាំថាអ្វីៗមិនចេះតែបានតាមចិត្តរហូតទេ
អ្នកត្រូវតែរៀនសម្របខ្លួនតាមរឿងអ្នកមិនអាចបង្ខំរឿងឲ្យស្របតាមអ្នករហូតបានឡើយខ្សោយស្មារតីមួយថ្ងៃមួយថ្ងៃមិនដឹងគិតរឿងអីខ្លះទេចេញពីរឿងមួយចូលរឿងមួយចេញពីអ្នកនេះចូលអ្នកនោះចិត្តដើររហូតគ្មានទីសំចតត្រឹមត្រូវយូរយូរទៅចិត្តអ្នកនឹងរវើរវាយរឹកសក់មិនសូវឃើញឡើយចិត្តដែលចេះតែគិតរឿងគេពេកคล้ายជាចិត្តអនាថាគ្មានផ្ទះសំបែងគួរឲ្យអាណិតក្រៃពេកគុំសូវបណ្ដោយឲ្យចិត្តអ្នកគិតរឿងខាងក្រៅច្រើនពេករៀនទាញវាមកនៅក្នុងផ្ទះគឺរូបរាងកាយអ្នកវិញរៀនមានស្មារតីដឹងខ្លួនថាអ្នកកំពុងធ្វើអ្វីកំពុងគិតអ្វីកំពុងនិយាយអ្វីឲ្យស្មារតីតាមដានសកម្មភាពអ្នកជាប្រចាំអ្នកធ្វើអ្វីក៏មានស្មារតីដឹងខ្លួនថាអ្នកកំពុងធ្វើកិច្ចការងារនោះម្យ៉ាងទៀតទម្លាប់តាមដានចិត្តអ្នកវិគិតរឿងល្អក៏ដឹងថាវិគិតរឿងល្អវិគិតរឿងមិនល្អក៏ដឹងថាវិគិតរឿងមិនល្អហើយកុំបន្ទូសរាយជាមួយនឹងវាអីជាធម្មជាតិនៃចិត្តតែងតែគិតរឿងល្អខ្លះមិនល្អខ្លះអីចឹងឯងតែអ្នកត្រូវតែតាមដានមើលវាជាប្រចាំហើយព្យាយាមទាញវាឲ្យដើរក្នុងផ្លូវត្រូវវិញធ្វើយ៉ាងនេះចិត្តអ្នកនឹងនៅជាមួយខ្លួនអ្នកបានច្រើនចិត្តអ្នកនឹងរឹងមាំមិនសូវរវើរវាយឡើយ